Bà xong chuẩn bị số đo bộ máy bóng ổn xa cho thầm mày chúc ní chỉ mùi dừng nhom nơi video thầm màyประเทศบัดแค่นี้คือเตะโตชิมวยหนึ่งจีอสดหรือก็อสดจีหนึ่งแต่มาดองนะสัตว์ไงคือยืนยินwellness industry คือตระบานพลับโดหมกศึกษาหมกสวายยศให้กอบานพอลดอาหารตุยจีอสดบันไดทาเวียจีประเภทอาหารเต้ปันไทยหกtới វាអាចទៅការពារវាអាចទៅព្យាបាលនៅក្នុងរាងកាយរបស់យើងបានអញ្ចឹងណាហ្នឹងហើយបងប្អូនមួយចំនួនគាត់ច្រឡំអាហារបំពន់គាត់យកមកហូបដើម្បីព្យាបាលដើម្បីការពារអញ្ចឹងណាហ្នឹងហើយបងប្អូនត្រូវចាំថាអាហារបំពន់គឺជាអាហារបំពន់អាហារឱសថគឺជាអាហារឱសថអញ្ចឹងនៅក្នុងហ្នឹងបងប្អូនត្រូវតែមានភាពវៃឆ្លាតមួយនៅក្នុងការជ្រើសរើសមួយណាជាអាហារបំពន់ហើយមួយណាជាអាហារឱសថនៅក្នុងហ្នឹងទាក់ទងនឹងរឿងហ្នឹងមាន reference មានឯកសារយោងអញ្ចឹងណាហ្នឹងហើយហើយមួយទៀតគឺយើងត្រឡប់ទៅក្រោយវិញតិចទាក់ទងជាមួយនឹង reference ឯកសារយោងទាំងអស់ហ្នឹងគឺមានដោយសារគេបានឆ្លងកាត់រួចហើយមានទីពិសោធន៍មានអីគេពិសោធន៍ហើយហ្នឹងហើយប្រើប្រាស់ទៅបានផលគេមកស្របច្បាប់ទាំងអស់អញ្ចឹងណាហ្នឹងហើយតែអាហារខ្លះមួយចំនួនអត់ទាន់មានការពិសោធន៍អត់ទាន់មានការចូលទៅជាគេហៅថាលក្ខណៈស្របច្បាប់ទេប៉ុន្តែវាអាចជួយបានវាអាចព្យាបាលបានអញ្ចឹងណាហ្នឹងហើយវាប្រភេទជាអាហារឬក៏ប្រភេទជាឱសថធម្មជាតិហ្នឹងហើយនៅក្នុងនេះដែរខ្ញុំចង់ចែកលេខទៅជាមួយនឹងខ្មែររបស់យើងក៏អាចផលិតឱសថធម្មជាតិបានដូចគ្នាដែរបាទហ្នឹងហើយគ្រាន់ថាឱសថធម្មជាតិរបស់ខ្មែរយើងមួយចំនួនក៏បានស្របច្បាប់ចូលទៅក្នុងក្រសួងសុខាភិបាលហើយមួយចំនួនទៀតក៏មិនទាន់បានដាក់ចូលដូចគ្នាដែរហ្នឹងហើយប៉ុន្តែវាខុសច្បាប់មែនប៉ុន្តែការដែលប្រើប្រាស់ទៅមានប្រសិទ្ធភាពឬក៏មិនមានប្រសិទ្ធភាពគឺផ្ដោតទៅលើការធ្វើតេស្តនិងការហូបរបស់ប្រជាពលរដ្ឋរបស់យើងដែលគាត់យកទៅប្រើប្រាស់ខ្លួនឯងផ្ទាល់ហើយកើតទៅជាប្រយោជន៍ហ្នឹងហើយមើលឃើញថាវាមានប្រសិទ្ធភាពនៅក្នុងការការពារនៅក្នុងព្យាបាលហ្នឹងហើយអញ្ចឹងរបស់នេះគឺជារបស់មួយដែលអត់ទាន់ស្របច្បាប់អត់ទាន់បានចូលទៅក្នុងក្រសួងសុខាភិបាលទេហ្នឹងហើយរបស់មួយចំនួនណាហ្នឹងហើយប៉ុន្តែវាអាចព្យាបាលបានហ្នឹងហើយអញ្ចឹងការប្រើប្រាស់របៀបនេះគឺយើងប្រើប្រាស់ហើយយើងទទួលខុសត្រូវដោយខ្លួនឯងเนาะហ្នឹងហើយព្រោះអីវាមិនស្របច្បាប់ហ្នឹងហើយបានន័យថាវាមិនទាន់បានចូលច្បាប់វាមិនស្របច្បាប់បានន័យថាវាមិនទាន់ចូលច្បាប់ហើយមិនប្រកាសថាវាខុសច្បាប់ហ្នឹងគឺវាខុសសុខភាពរបស់យើងនោះទេផ្ទុយទៅវិញវាគឺជាឱសថមួយដែលយើងអាចត្រូវការវាផងដែរហើយយ៉ាងចាំបាច់អញ្ចឹងហ្នឹងហើយបាទព្រោះអីច្បាប់ឬក៏ឯកសារយោងទាំងអស់ហ្នឹងវាកើតក្រោយឱសថកើតមុនសិនឱសថកើតហើយបានយកទៅចូលស្របច្បាប់តាមក្រោយហ្នឹងហើយបាទនៅប្រទេសគេដែលជឿនលឿនហើយគេរីកចម្រើនគេមានមន្ទីរពិសោធន៍តែយើងនេះឱសថធម្មជាតិខ្មែរយើងគឺយើងមិនទាន់មានការដកបទពិសោធន៍ជាមួយនឹងឡាបូអីទេប៉ុន្តែយើងបានប្រើប្រាស់ទៅលើសមាជិកឬក៏ក្រុមគ្រួសារអ្នកផលិតឬក៏អ្នកជំងឺមួយចំនួនដែលទទួលបានផលហើយបាទហើយបញ្ជាក់គឺការផ្សព្វផ្សាយឱសថគឺខ្ញុំអត់បានសិក្សាខ្ញុំអត់បានផ្សព្វផ្សាយអីទេគ្រាន់តែខ្ញុំចង់ចែកឲ្យថាឱសថមួយចំនួនអត់ស្របច្បាប់ទេប៉ុន្តែវាអាចដោះស្រាយវិបត្តិសុខភាពយ៉ាងបានបាទហ្នឹងហើយខ្ញុំក៏អត់បានបញ្ចេញឈ្មោះផលិតផលនោះជាឈ្មោះផលិតផលអីដែរបាទហ្នឹងហើយទីតាំងនៅណាដែរបាទខ្ញុំដឹងខ្ញុំយល់ប៉ុន្តែខ្ញុំលាក់ទុកនៅក្នុងចិត្តខ្ញុំអត់ទាន់បានបញ្ចេញឈ្មោះនោះទេបាទប៉ុន្តែមានផលិតផលមួយមុខគឺត្រូវបានចុះចូលទៅក្នុងក្រសួងសុខាភិបាលរបស់យើងរួចហើយបាទហ្នឹងហើយវាជាផលិតផលមួយដែលជាផលិតផលលាងសម្អាតប្រភេទវៀនលាងសម្អាតជាតិពុលជាតិគីមីនៅក្នុងរាងកាយរបស់យើងក៏ដូចជាទៅលាងសម្អាតស្ករនៅមិនល្អស្ករដែលមានបញ្ហាបង្កធ្វើយើងកើតជំងឺទឹកនោមផ្អែម
នឹងហើយជាពិសេសពពួកសារជាតិខ្លាញ់ហើយនឹងអាស៊ីតគឺវាទៅអាហ្នឹងបាទបានន័យថាវាទៅលាងសម្អាតរបស់មិនល្អចេញពីរាងកាយបាទជាពិសេសអ្នកជំងឺដែលគាត់មានបញ្ហាជំងឺគឺបងកើតឡើងដោយសារចំណីអាហារអញ្ចឹងចំណីអាហាររបស់យើងនឹងវាអត់ល្អមួយចំនួនដែលយើងហូបចូលទៅហ្នឹងដែលបង្កធ្វើយើងកើតរោគហ្នឹងហើយអញ្ចឹងនៅពេលដែលយើងលាងសម្អាតអស់ហើយយើងព្យាបាលទៅវាងាយស្រួលបាទហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំក៏មានប៉ុណ្ណឹងអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំពីដើមដល់ចប់បាទសូមអរគុណ